ម្រាបសួរអតិថិជនទាំងអស់គ្នាចាស់ទាំងអតិថិជនចាស់ទាំងអតិថិជនថ្មីចាស់មកកាន់ហាងម៉ូតូតាមសំណាក់ចាស់ថ្ងៃនេះបងមករៀបរាប់ពីសេវាកម្មងាយៗសម្រាប់បងប្អូនដែលបងកំពុងតែខ្វះថវិកាដើម្បីទិញម៉ូតូចង់វាយដូរពីម៉ូតូមែនទេចាស់លក្ខខណ្ឌឯកសារងាយៗមែនទេចាស់ចឹងសេវាកម្មគឺមាន3សេវាកម្មចាស់សេវាកម្មទី1គឺវាយដូរពីម៉ូតូសេវាកម្មទី2គឺទិញម៉ូតូលុយជាលុយសុទ្ធសេវាកម្មទី3គឺជាការបង់រំលោះចាស់ចឹងបងប្អូនដែលគាត់ជាអ្នកនៅតាមបណ្ដាខេត្តបងប្អូនដែលគាត់មកជួលផ្ទះគេនៅភ្នំពេញក៏បងប្អូនអាចមានសិទ្ធិចូលរួមមកបង់រំលោះម៉ូតូបានដូចគ្នាចាស់ចឹងបងប្អូនរងចាំអីទៀតបងដាក់ឯកសារដើម្បីទទួលយកម៉ូតូថ្មីថ្មីស្អាតស្អាតដែលមានតម្លៃសមរម្យនិងមានការធានាជូនសម្រាប់ម៉ូតូមួយមួយផងដែរចាស់ចឹងបងប្អូនដែលគាត់ចង់បង់រំលោះម៉ូតូរយៈពេល3ម៉ោងទៅ2ម៉ោងយ៉ាងងាយបំផុតបងគាត់តែមានប្រាក់ចូលរួមត្រឹម500 400 600 700ក៏បានដែរចាស់ចឹងបងប្អូនដែលគាត់ជាអ្នកធ្វើការរកទីអ្នកខាងងាយងាយចាស់មានតែ3ឯកសារ2ឯកសារក៏បងប្អូនអាចយកម៉ូតូចេញពីហាងតាមចំណាត់ផងដែរចាស់បងប្អូនដែលគាត់ជាអ្នកធ្វើការបងកាន់ឯកសារ3មុខទី1សភៅគ្រួសារទី2អត្តសញ្ញាណប័ណ្ណទី3ចុងសម្រាប់បញ្ជាក់ប្រាក់ខែចាស់សម្រាប់បងប្អូនដែលគាត់ជាអ្នករកទីគឺមានឯកសារ2មុខទី1សភៅគ្រួសារទី2អត្តសញ្ញាណប័ណ្ណចាស់រងចាំឲ្យទៀតម៉ូតូនៅខាងតាមចំណាត់គឺមានគ្រប់សេរីគ្រប់ម៉ូដែលគ្រប់ឆ្នាំគ្រប់ម៉ាកគ្រប់ម៉ូទាំងអស់តែម្ដងចាស់មានទាំងប្រភេទអូតូអង្យ៉ាដាក់លេខស្ទើរលេខស្មាតឃីចាស់មានទាំងក្រុមហ៊ុនយ៉ាម៉ាហាស៊ូស៊ូគីនិងហុងដាផងដែរចាស់ចង់បងប្អូនរងចាំឲ្យទៀតបងប្អូនអាចខំមកលេខទូរស័ព្ទដែលបងប្អូនដាក់នៅខាងលើនេះឬមួយបងអាចឆាតចូលផេកអូមតតាមបានដែរបងដើម្បីទទួលសេវាកម្មឲ្យបានលម្អិតជាងនេះចាស់